ជម្រាបសួរបងប្អូនប្លុកថ្ងៃនេះនិយាយពីខ្នប់ត្រីចង្វាមើលតែមាត់ក៏ដឹងថាជាតិដែរបងប្អូនតោះឥឡូវកុំឲ្យខាត់ពេលយូរយើងចាប់ដើមចូលសាច់រឿងមកមកបងប្អូនចាប់ដើមវីដេអូគឺមកពីកាត់គល់សក្តិនៅក្រោយផ្ទះបងប្អូនក៏ឆ្លៀតពេលកាត់ឡើងដល់លើផ្ទះក៏ថតឲ្យបងប្អូនមើលទេសភាពជុំវិញផ្ទះបន្តិចបងប្អូនក៏បន្ទាប់មកចាប់ដើមហាន់គ្រឿងហាន់អីដាក់ចូលត្បាល់តែយើងហាន់នៅរឿងល្អិតបន្តិចទៅបងប្អូនដើម្បីយើងងាយស្រួលបុកឲ្យវាម៉ត់ណាឥឡូវឈួលឲ្យមើលត្រីហ្នឹងផ្សិតឈួលឲ្យក៏ហាន់ដាក់បន្ថែមទៀតបេះម្ទេសបេះអីដាក់ចូលក្នុងត្បាល់ទៅបងប្អូនក៏ចាប់ដើមបុកខ្លុកលើកដៃ2អីបុកទៀតទៅចាប់ដើមបុកខ្លុកឲ្យវារឹងម៉ត់ហើយក៏លៀងត្រីលៀងអីហើយក៏ដាក់ម្ដុំហាន់ផ្សិតហាន់អីថែមបងប្អូនរូបផ្សិតវារៀងច្រើនតិចទៅវាឆ្ងាញ់បងប្អូនក៏ដូចជាការស្រេចបងប្អូនបើកមើលពណ៌វាតំណងអត់ខ្ញុំថាតំណងមែនតើបងប្អូនក៏ណេះកញ្ញាខាងនេះហើយនឹងស្អីស្អាតនឹងពីរមកម្ដាយកំពុងអង្គុយញ៉ាំម្លឹកទៅដល់កូនតូចមើលទូរស័ព្ទផងអីផងទៅបងប្អូនជាតិដាក់អាលឹកមកម៉ាត់ហើយចុងនៃវីដេអូមានតែអរគុណបងប្អូនដែលបានចូលរួមទស្សនាវីដេអូនេះពីដើមដល់ចប់ដោយសារតែខ្ញុំបានមិនសូវចេះធ្វើ vlog ណាប្រហែលទេបងប្អូនដូច្នេះហើយក៏មិនបានខ្វះខ្វាយអីទេបងប្អូនអរគុណបងប្អូនជាធំ